បងប្អូនសួរចំចំថាថ្ងៃនេះចៃដាណាភ្ជាប់ពាក្យមែនស្រាប់តែអ្នកស្រីត្រីដាណាបានឆ្លៅចំចំបែបនេះទៅវិញថាបងប្អូនជាទីគោរពរាប់អាននៅក្នុងកម្មវិធីមួយរបស់អ្នកស្រីត្រីដាណាមានការសង្ស័យថាអ្នកស្រីបានភ្ជាប់ពាក្យស្ងាត់ស្ងាត់ជាមួយនឹងបារម្ភម្នាក់ដែលនៅក្នុងកម្មវិធីនេះឃើញមានចាស់ទុំសងខាងបានចូលរួមធ្វើឲ្យកម្មវិធីបច្ចុប្បន្នលក្ខណៈមួយគឺមានសេចក្តីសบายរីរាយ យ៉ាងណាក៏ដោយនៅក្នុងកម្មវិធីនេះផងដែរហ្វេនៗអ្នកប្រាស្រ័យបណ្ដាញសង្គមយល់ថានេះគឺជាកម្មវិធីភ្ជាប់ពាក្យរបស់លោកស្រីត្រីដាណាប៉ុន្តែប ොර រដែលឈោអេបអ្នកស្រីត្រីដាណាបែរជាមិនមែនលោកសេងមង្គលទៅវិញនៅក្នុងនោះសអបញ្ជាក់ឲ្យច្បាស់ការតែបមែនតែនហើយក្រោយពេលដែលលោកស្រីតែងតៃនិយាយថាគឺគាត់នឹងភ្ជាប់ពាក្យនៅចុងខែ12នេះពីព្រោះថាការភ្ជាប់ពាក្យនេះ វាជារឿងសំខាន់បំផុតសម្រាប់ជីវិតរបស់គាត់ហើយក៏ជារឿងសំខាន់មួយសម្រាប់បង្កល់គ្រួសារនិងបន្តដំណើរមាគីជីវិតទៅនៅក្នុងថ្ងៃអនាគតនៅក្នុងនោះផងដែរស្រាប់តែមានការលើកឡើងចំចំបែបនេះក្រោយពេលដែលលោកជំទាវហ៊ុនសីណែតលោកបានចូលរួមកម្មវិធីក្មួយនានាហើយទៅកំពង់ចាមមិនបានកាត់សក់ទេណានៅក្នុងនោះផងដែររដ្ឋតែមានការចាប់អារម្មណ៍នោះក្រោយពេលដែលแฟนៗជាច្រើន យល់ឃើញថាអ្នកស្រីត្រីដាណាតំណងជាមានការភ្ជាប់ពាក្យស្ងាត់ស្ងាត់លក្ខណៈ silent ប៉ុន្តែត្រូវបានលោកជំទាវបោកបង្ហាញដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលវិបាកថ្មីថ្មីកន្លងទៅនេះអ្នកគាំទ្រផ្ទុះនៅកាយចាប់អរំខ្លាំងក្រោយពេលដែលលោកស្រីត្រីដាណាក្រងឈុតនៅកូនក្រមុំហើយប្រាប់ថាថតตกដាក់មុខក្រង នឹងដោយសារតែអ្នកនាងគឺត្រូវជាប់ពាក្យនៅក្នុងចុងខែធ្នូឆ្នាំ2022ហើយនឹងត្រូវរៀបការនៅក្នុងអំឡុងខែមីនាឆ្នាំ2023ខាងមុខនេះនៅក្នុងការលាយមួយកាលពីពេលថ្មីៗកន្លងទៅអ្នកស្រីនឹងក៏មិនទាន់បានដឹងច្បាស់ថាកូនកំលោះរបស់ខ្លួនជាអ្នកណានៅឡើយទេខ្លាចរើសមុខទៀតវាខុសអញ្ចឹងត្រឹមតែអ្នកស្រីនឹងសម្រេចចិត្តគឺចូលរោងនៅក្នុងអំឡុងឆ្នាំ2023តែម្ដងទៅ ហើយនៅក្នុងការភ្ជាប់ពាកចុងខែនោះអ្នកស្រីត្រីដាណាក៏បានបញ្ជាក់ថាគឺអ្នកស្រីនឹងមិនទាន់បង្ហាញមកកូនកំលោះនៅឡើយទេដោយចាំបង្ហាញនៅក្នុងថ្ងៃរៀបមង្គលការតែម្ដងទៅពីព្រោះថាភ្ជាប់ពាកហើយក៏មិនប្រកាសថាយើងអាចឈានមកដល់ថ្ងៃមង្គលការដែរទោះបីជាអ្នកស្រីត្រីដាណាមិនបានបញ្ជាក់ថាកូនកំលោះអ្នកស្រីជាអ្នកណាក៏ពិតមែនតែអ្នកគ្រប់ត្ររបស់អ្នកស្រី ធ្វើការរំពឹងຕົកហៅថាកូនកំឡោះនោះច្បាស់ជាលោកសីមង្គលដោយសារតែមួយរយៈចុងក្រោយនេះពួកគេតែងតែបង្ហាញវត្តមានជាមួយគ្នាហើយបែបល ැබ ខៃពាក្យសំដីជាលក្ខណៈដោយគូសង្សារអញ្ចឹងពេលដែលអ្នកគនត្រូកំពុងតែមានការរំពឹងຕົកទាំងខ្ពស់ស្រាប់តែកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2022គេប្រកាសឃើញរូបថតប៉ុមណែនសម្លឹកដែលលោកចំទៀវហ៊ុនសីណាតបង្ហាញ នៅក្នុងបណ្ដាញដំណាក់ដំណឹងសង្គម TikTok ចាញ់ពីផ្ទះរបស់លោកស្រីត្រីដាណាត្រូវបានអ្នកលេងបណ្ដាញសង្គមកត់ថាថាកែហាងពេជ្រចាត់ធွားរូបនេះភ្ញាក់ពៀកស្ងាត់ស្ងាត់ជាមួយនឹងបរិមម្នាក់តែមិនមែនជាលោកស្រីមង្គលនោះឡើយយ៉ាងណាក៏ដោយនៅក្នុងថ្ងៃដ៏ដែរនោះអ្នកគាំទ្រក៏បានសួរទៅកាន់លោកស្រីត្រីដាណាថាចែនឹងភ្ញាក់ពៀកមែនក៏ស្រាប់តែលោកស្រីបានបញ្ជាក់ថាអត់ភ្ញាក់ពៀកទេ subscribe មកគេក៏សួរមែនថាចែមានគូដឹងហើយនៅចော့អ្នកស្រីក៏ឆ្លើយថាអត់ប្រាប់អញ្ចឹងមានន័យថាមានហើយដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹង like